ហើយអាតោះអាទៅថតឆាយវិញអើយយេអានេះថតឆាយហ៎ថតស្លោះទាំងនេះថតស្លោះឲ្យគេប្រាប់ថតឲ្យគេនិយាយសិនអស់លោកលោកស្រីខ្ញុំជាថ្ងៃនេះថ្ងៃទី26ខែកុម្ភៈឆ្នាំ2018សមាភិបបានទទួលពោះពីគុណចាស់គឺគ្រាប់ទេ7ប្រគិនចំនួន2ក្បាលហើយដើម1អានេះ16គីឡូអានេះ13គីឡូថតវីដេអូទៅថតហើយពីសេគេសាពុទ្ធទាំងកបតមូទទាំងកតសំនឹងទៅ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 ណាបាទក្រានការបានបានតាទៅពីសេគេទាំងកបតមូទទាំងកតសំនឹងទៅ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 អូគុណនេនអឺលេខ2បាទអើអានោះទៅងាប់ទៅងាប់ហើយថតថតទៅថតថតទៅវិញអូនេះអូនេះលេខនេះអើដកដកក្រុមចេញដកក្រុមចេញទៅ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 ណាត្រៃជួយស្អីគេអើគុនគុនងាកអូគិតដែរអាតអើនេះលោកមានតាញ៉ានេះសាប់លោកសាប់លោកអូណានេះថតហើយមកមកបងអូនេះច្រាប់អូនេះចិត្តប្រៃប្រៃនេះទៅលើម៉ាស៊ីនលើកេលើកេតាមតាមចាប់គុនសាប់នេះចូលខែសានឹងលោកខែសាជួបចាំពូអត់ទៅបីទីបីអស់ហ្នឹងអើថតត្រៃណាថតទាំងទៅហ៎ថតត្រៃទៅទៅហ៎ណាអេអញនោះនោះណាគុំរុំរុំឡើងច្បាស់ក៏អស់ហើយយ៉ាលោកអាយជាបណែនចាប់ទីណែនទីនោះអាអូណាអាជិះមកប៉ណ្ណណៃធំអស់ថតវីដេអូថតហើយណាអានេះចៃទៅអាយូរហើយមើលទៅហើយអូថតមូលអាយគុំទៅហើយគុំទៅហើយ